ស្អាតសាហាវបងនេះបងអើយចាបងថាមើលនេះអូយដាក់លបងហាវយើងខ្ចីញ៉ៃហ្មងហើយដល់ស្អាតណាស់បងបងលបងដែកស្មិតនេះដីក្បាល20គុណ20បងបងបងថាមើលផ្ទះប៉ុណ្ណេះតម្លៃប៉ុន្មានម៉ឺនមិនមែន20 30ម៉ឺនអីទេណាបងបងចាផ្ទះក្បាល20គុណ20សាច់ផ្ទះ8 11ដែលមាន4បន្ទប់គេងនេះបងបងអើយតម្លៃ4 10ម៉ឺនទេ3 10ម៉ឺនជាងចិត្ត4 10ម៉ឺននេះនេះដីក្បាល20គុណ20របងដែកស្មិតអូយស្អាតសាហាវ អូយរួចរាល់ហើយនេះហើយមើលគាត់ទុកសួនតែនេះគាត់ទិញបុកគ្រឹះណាមិនទិញផ្ទះហើយទេចានេះគាត់ថាទុកដាំដើមត្រេនស្អាតសាហាវហ្មងអ្នកបងអូយចាខ្ចីញញត្មងដាក់លបងដែកស្មិតអូយល្វឹងវើយបងខំឃើញអញ្ចឹងមិន20 30ម៉ឺនអីទេណាអត់ទេចាតម្លៃអឺ3 10ម៉ឺនជាង4 10ម៉ឺនជាងទេដីក្បាល20គុណ20អូយស្អាតបងចាវាមានតាមទីតាំងអញ្ចឹងណាចាសាច់ផ្ទះ8 11ដែលមាន4បន្ទប់គេង3បន្ទប់ទឹកស្អាតសាហាវហ្មងនេះចាហើយម្ចាស់ផ្ទះគាត់មានការកែកុនយកក្រូពណ៌សអូយស្អាតណាស់បងបងអត់និយាយទៅអត់ស្អាតអត់យកលុយចាអូយខ្ចីញ៉ាំត្មងនេះហ្មងឃើញទេជាក់ស្ដែងចក្រានបាយវិញយកកម្រងថែមអក្សរ I គាត់ថែមយកអក្សរ L កន្លែងនេះទួយភ្ញៀវអូយស្អាតចាអត់ដែលធំចេះល្វឹងមើលនេះដាក់ស្លង់មកស្លង់ពូកក៏បានឈើក៏បានអូយស្អាតបងបងហើយចក្រានបាយកម្រងថែមឲ្យអញ្ចឹងឈើចក្រមស្អាតណាស់បងបងនេះកន្លែងដាក់ទូទឹកកកហើយដេគ័រកន្លែងទូទឹកកកនោះមានមីនីបាមកដាក់កែវដាក់អីមកខ្ចីញ៉ាញ់ហើយបន្ទប់គេងនៅក្រោមមួយចានេះសម្រាប់សមាជិកម៉ាក់ប៉ាចាស់ចាស់ចាអូយណែដាក់ក្រែតាមម៉ែពីរមកឲ្យទូកអាមកបន្ទប់ទឹកនៅក្រោមមួយនេះចាហើយនេះព្រមចដាហ្នឹងគឺមាននៅចាដេគ័របិទអញ្ចឹងអូយស្អាតសាហាវហ្មងនេះអើយអំពូមីងអើយចាតម្លៃ4 10ម៉ឺនជាង3 10ម៉ឺនជាងទេមកក្បាល20គុណ20ស្អាតសាហាវហ្មងនេះអូយត្រណាបានអូនៅលើនេះមាន3បន្ទប់គេងចា2បន្ទប់នេះបន្ទប់ទឹកចាឡើងមកដល់បន្ទប់ទឹកហ្មងមានខាងកញ្ចក់បែបហ្នឹងចា30ស្ងួតហើយនេះបន្ទប់សមាជិកគ្រួសារទី1ទី2នៅក្រោយទឹមគ្នានេះហើយបន្ទប់មួយមួយប៉ុណ្ណឹងណាចាធំតលាយស្អាតឃើញទេអង្គមីងស្អាតសាហាវ នេះហើយកន្លែងចដានេះយើងឌីកមកចាកន្លែងមុខបន្ទប់ទឹកហ្នឹងឡើងមកដល់ឌីកមកនេះយើងនិយាយទៅអំពូមីងចាផ្ទះតតែឌីកបានស្អាតណាបើថាយើងអត់ឌីកវាមើលទៅវាលៀបលៀបអត់សូវស្អាតនៅលើនេះក៏ដែកស្មិតដែរនេះមេគ្រួសារបន្ទប់ប្រកាន់ដៃដាក់ដែកស្មិតនេះឃើញអត់ខ្ចីញ៉ាញ់ត្មងហ្នឹងណាផ្ទះដីក្បាល20បដ20អំពូមីចាតម្លៃ3 10ម៉ឺនជាងហើយតរណាបាននេះមើលផ្ទះគាត់ទៅហើយអូយជន់ទៅលើដៃស្មុតអត់អីទេស្ដៃហ្នឹងតាន់ណាស់នេះឃើញស្អាតណាស់បែរមុខទៅជើងអូបែរមុខទៅត្បូងផ្ទះកែងអូដីក្បាល20គុណ20តម្លៃ3 10ម៉ឺនជាង4 10ម៉ឺនជាងយើងមានតាមទីតាំងអញ្ចឹងណាអ៊ំពូមីងចាហើយបើអ៊ំពូមីងដីប៉ុណ្ណេះអ៊ំពូមីងចាកាន់3 10ម៉ឺនជាងទៅទិញនៅផ្លូវអឹមបរិយកចាផ្លូវបរិយកនៅត្រឹមមកសួងដែនដីផ្លូវកប់ស្រូវនោះអ៊ំពូមីងក៏ទិញអត់បានដែរខ្ញុំនិយាយមែនណាខ្ញុំនិយាយមែនទិញអត់បានទេហើយអ៊ំពូមីងមកពីផ្លូវកប់ស្រូវអ៊ំពូមីងជិះ10នាទីណាមកដល់យើងណាបើគិតជាគីឡូដីស្មើនឹង2គីឡូកន្លះដីទេចាហើយតម្លៃផ្ទះបាប៊ីនេះស្តង់ដាក្បាល13 20ក្បាល20 20តម្លៃ97000ណាលក្ខខណ្ឌអ៊ំពូមីងចង់បង់មនុស្សក៏បានបង់ផ្ដាច់ក៏បានអ៊ំពូមីងសម័យសម័យផ្ទះហ្នឹងមើលឥឡូវហ្នឹងមានតម្លៃហ្នឹងអឺមួយ3ឆ្នាំក្រោយមិនថាយ៉ាងយូរអីពេក3ឆ្នាំក្រោយអត់មានតម្លៃនឹងទៀតទេហើយទីតាំងនេះគឺនៅពេញចាទីតាំងនៅពេញគ្រាន់ថាយើងនៅជាយទីតាំងនៅពេញយើងនៅក្នុងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញយើងនៅក្នុងភូមិបឹងណា មានផ្សារសាលារៀនហើយណែបើថាផ្ទះនេះវិញឡើងមកលើមកមានដើមថ្នោតចាមានបឹងឈូកមានគោទេអាអត់ដែលឃើញគោមែន អូយស្អាតសាហាវនេះអ៊ំពូមីងអើយស្អាតខ្លាំងនេះផ្ទះបកតចង់បានដីធំចឹងអីមកអាចខតាក់តងសួរលេខនៅក្នុង page នេះបានណាចាស្អាតអានេះ B ចាហើយ B របស់យើងបច្ចុប្បន្នយើងនៅមានតម្លៃ97,000លក្ខខណ្ឌអាចរំលោះបានបើសិនជាចង់រំលោះអាចរំលោះបាន25ឆ្នាំគឺរំលោះជាមួយនឹងធនាគារអាចមានដើមកក់តិចតួចទៅហើយលុយនៅសល់អាច លុះជាមួយធនាគារបានអ៊ំពូមេងឬក៏មានលុយបង់ផ្ដាច់ក៏បង់ផ្ដាច់មកចាបានការ discount ច្រើនអញ្ចឹងណាចាអ៊ំពូមេងឲ្យស្អាតដែរនិយាយមែនអូជប់ស្លាប់ហ្មងណា។